ចឹងចូលមកដល់សាច់រឿងតែម្ដងចឹងផ្ទះដែលខ្ញុំនៅរាល់ថ្ងៃនេះគឺខ្ញុំទិញជាប្រភេទបុរីទេប៉ុន្តែបុរីអត់ឈ្នះទេណោះចឹងផ្ទះរបស់ខ្ញុំគឺផ្ទះនៅចុងទីបំផុតផ្ទះនៅចុងទីបំផុតចឹង ទុយគេហ្មង ដើមគេដើមផ្ទះហ្នឹងគឺដើមគេប៉ុន្តែធម្មតាផ្ទះល្វែងយើងជាប់គ្នាអញ្ចឹងផ្ទះកណ្ដាលវាអត់មានរួចទេអញ្ចឹងមានតែផ្ទះចុងចុងទេដែលមានរួចមានសល់ ផ្ទះ តែ ផ្ទះដើមហើយផ្ទះចុងអត់មាន បាទផ្ទះអញ្ចឹងសាច់រឿងគឺចេះថ្ងៃទីមួយដែលខ្ញុំធម្មតាយើងតាមជំនឿយើងត្រូវការសែងចូលខ្ញុំសែងរបៀបខ្មែរខ្ញុំមានជំនឿមកបមទៅលើបច្ចេកទេសរបស់ខ្មែរអញ្ចឹងខ្ញុំសែងចូលទៅក្នុងផ្ទះនឹងអីហើយប៉ុន្តែធម្មតាយើងទុកចោលទុកចោលពេលខ្លះយើងមកអើគេងម្ដងទៅធម្មតាផ្ទះថ្មីវាអត់ទាន់មានអីវ៉ាន់អីច្រើនទេតែចាត់ទុកថាវាជាការថ្លៃខែចោះវាជាការ ហ្នឹង ថ្លៃខែ ថ្លៃចំណែងគេ នឹងថ្លៃចំណែងគេអញ្ចឹងក៏ពេលដែលខ្ញុំគេងក្រាដៃយប់នេះគេច្រើនតែងើបងើបបើកភ្នែកមកគឺខ្ញុំមើលទៅជ្រុងណាមួយឥឡូវឧទាហរណ៍ថាកាមេរ៉ានេះជាជ្រុងដែលខ្ញុំមើលទៅអញ្ចឹងខ្ញុំគេងអញ្ចឹងអញ្ចឹងងើបមកគឺមើលទៅជ្រុងហ្នឹងរហូតវ៉ាយប់វ៉ាយប់តែ ជ្រុងនឹងដដែលឬ ជ្ មួយ រុងហ្នឹងដដែល ឲ្យតែភ្ញាក់មកគឺតែជ្រុង ហ្នឹង ហ្នឹង ហើយថាមនុស្សខ្ញុំថាខ្ញុំដឹងក៏បានថាមានញៀនក៏បានដែរយើងនិយាយស្រួលស្ដាប់អញ្ចឹងគឺមានអារម្មណ៍ថាមានភ្នែកមើលមកខ្ញុំអត់ដឹងថាបងប្អូនធ្លាប់មានអារម្មណ៍ហ្នឹងអត់ទេតែធម្មតាថាមានគេមើលមកមិនបាច់និយាយអានទេនិយាយតែរឿង អារឿងមានគេមើលមកមិនបាច់ថាថាអត់មនុស្សទេសូម្បីតែយើងមនុស្សមនុស្សខ្លួនឯងហ្នឹងក៏តែមានអ្នកមួយមើលយើងក៏យើងមានអារម្មណ៍ដឹងដែរ បាទបាទតែហ្នឹងជាក់ស្ដែងហ្មងពេលយើងចេះខ្លះយើងអង្គុយញ៉ាំអីអញ្ចឹងទៅមានតែគេមើលមកយើងដឹងថា យើងដឹងថាមានគេតែមើលយើង ហ្នឹងហើយអញ្ចឹងព្រោះយប់គឺខ្ញុំមានអារម្មណ៍ថាមានគេមើលមកមានគេមើលមកខ្ញុំមកយប់អញ្ចឹងក្នុងករណីហ្នឹងខ្ញុំក៏អត់ដែរចាប់អារម្មណ៍ដែរខ្ញុំមិនដែរខ្វល់ខ្វាយអីផង ហ្នឹង ព្រោះខ្ញុំគិតថាប្រហែលខ្លាចកន្លែងហ្នឹងប្រហែលជាផ្ទះលេងអញ្ចឹងចឹងទៅក៏ខ្ញុំនៅសក់រហូតដែរប្រហែល2ឆ្នាំតាំង2ឆ្នាំក្រោយមកខ្ញុំក៏បានក្រុមហ៊ុនមួយនៅក្នុងផ្ទះរបស់ខ្ញុំតែម្ដងបើកបានប្រហែលជាកន្លះឆ្នាំចាប់ផ្ដើមចាប់ផ្ដើមមានហេតុគេច្រើនតែពេលខ្ញុំអត់នៅផ្ទះចឹងពេលខ្ញុំអត់នៅផ្ទះ វាថាមានបុគ្គលិកនៅ ពេលមានបុគ្គលិកនៅតែខ្ញុំអត់នៅផ្ទះ នៅផ្ទះ បាទពេលខ្លះក៏ខ្ញុំនៅដែរតែភាគច្រើនគឺខ្ញុំអត់នៅផ្ទះសេបើ office បុគ្គលិកគាត់ធម្មតាតែល្បែងរបស់យើងតែល្បែងរបស់ខ្ញុំគឺជាប់តតែជាន់ទីជាន់ដៃគឺជាន់ទី ហ្នឹងហើយ អញ្ចឹងបន្ទប់របស់ម្ដាយរបស់ខ្ញុំគាត់នៅជាន់ដៃគឺព្រោះគាត់ធម្មតាចាស់ៗគាត់ជឿជង្គង់ ហ្នឹង គាត់ជឿជង្គង់អញ្ចឹងគាត់អាចឡើងទៅជាន់ master bedroom បានទេអញ្ចឹងខ្ញុំគេងនៅក្នុងជាន់ master bedroom ហ្នឹងហើយបន្ទប់របស់ម្ដាយខ្ញុំគឺគេហៅឡើងទឿខាងមុខ អើ មានឡើងទឿមុខ មាន ឡើងទឿក្រោយហ្នឹងហើយអញ្ចឹងឡើងចន្លោះមកគាត់ស្អាតបន្ទប់ហ្នឹងដែរអញ្ចឹងដាក់ទាំងនំគ្រប់បន្ទប់អីទាំងអស់ថ្ងៃមួយគាត់គេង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 គាត់ត្រឡប់គេងអារបៀបផត់ពាក់កណ្ដាលពាក់កណ្ដាលខ្ញុំអត់ដឹងថាបងប្អូនសម័យចេះអត់ទេតែឧបមាថានេះជាន់តន់ដីឧទាហរណ៍ហ្នឹងជាន់តដីណា ហ្នឹង ជាន់តដីគឺមានទំហំប៉ុណ្ណាអញ្ចឹងឲ្យទឿវាស៊ីចេះហើយត្រូវទេ វាពាក់កណ្ដាល ហ្នឹងហើយពាក់ហើយពាក់កណ្ដាលអញ្ចឹងគាត់គេងពាក់កណ្ដាលពាក់កណ្ដាលយល់ទេគាត់ពាក់កណ្ដាលធ្នឹម មានន័យថាមានធ្នឹមកណ្ដាលផ្ទះមួយ អឺមិនមែនមិនមែនជាធ្នឹមកណ្ដាលផ្ទះហ្មងមិនមែនជាធ្នឹមកណ្ដាលផ្ទះដូចបន្ទប់បន្ទប់ហ្នឹងអញ្ចឹងណា ហ្នឹង យល់យល់ខ្ញុំបានបក យល់មានន័យថាផ្ទះយើងគាត់ថា10ម៉ែត្រអញ្ចឹងឡើយទឿវាស៊ីអស់ពាក់កណ្ដាលហើយអញ្ចឹងវា10ម៉ែត្រទៅគាត់គេគាត់គេណាចន្លោះ ពាក់កណ្ដាល អាចថាគេនៅចន្លោះ7ម៉ែត្រ នៅណាខ្លួន ខ្លួនអាមកកណាត់ ចោ ចោយ ជើងនៅ4ម៉ែត្រក្បាលរបស់គាត់នៅ6ម៉ែត្រ បើ 7 យើងពុកផ្ទះនឹងជា2មានតែជាងតែជាងខ្លួនគាត់មិននៅនឹង ហ្នឹងហើយហ្នឹងហើយអញ្ចឹងគាត់បើកគេគាត់ចូលចិត្តគេអញ្ចឹងខ្ញុំអត់ដឹងថាហេតុអីទេគាត់ចូលចិត្តគេអញ្ចឹងគាត់ដាក់ប៉ាអ៊ីគេគាត់បោកបើកប៉ាអ៊ីមកព្រោះ បត់ប៉ាលីគេ ហ្នឹង តែគាត់មកគេអញ្ចឹងទៀត ហ្នឹងហើយ office របស់ខ្ញុំគឺម៉ោងបាយខ្ញុំអត់ដែរខ្វល់ព្រោះខ្ញុំរៀងចំណាយក្រោយដែរ ហ្នឹង អញ្ចឹងខ្ញុំឲ្យគាត់ធ្វើអីទៅមកសំបាយមកសម្នាក់អញ្ចឹងគាត់បើកប៉ាអ៊ីគេទៅមុខរបស់គាត់គឺមើលឃើញវះននហ្នឹងហ្មងតោះខ្ញុំនិយាយ ហ្នឹងហើយ មើលគឺពេញមួយខ្លាំងហ្មងដល់ពេលហើយពេលដែលគាត់ពុំគេងហ្នឹងគាត់មានអារម្មណ៍ថាដូចមានគេមើលអញ្ចឹងពេលគាត់បើកភ្នែកមកក្រឹកឃើញមានមនុស្សនៅក្រោយបាំងដនហ្នឹងម៉ាក់ខ្ញុំអត់នៅហ្នឹងទេម៉ាក់ខ្ញុំនៅស្រុកក្រៅនៅក្នុងបាំងដនហ្នឹងចូលក្នុងបាំងដនត្រឹមផ្សេងហើយទេ មានន័យថាបន្ទប់ហ្នឹងគឺអត់មានមនុស្សទេប៉ុន្តែគាត់ទៅជាឃើញមានមនុស្ស ហ្នឹងស្រាយបោងផ្ទះគេគេមិនពីល្អទេគេអត់ធ្វើឲ្យយើងទេអញ្ចឹងហើយទៅបានជាផ្ទះហើយនឹងគ្រូរបស់យើងគ្រូរបស់យើងមិនជាអ្នកធ្វើអីគេទេគេអត់ធ្វើឲ្យយើង អញ្ចឹងណាអញ្ចឹងនិយាយជាមួយគេទៅហើយគេកំពុងតែខ្វះប៉ុនដើម្បីឲ្យគេទៅចាប់ជាតិគ្នារហន់ខ្លាំងហើយទៅគ្នាបង្ហាញខ្លួនឲ្យយើងឃើញទៅដល់ពេលគេហើយអញ្ចឹងណាអញ្ចឹងខ្ញុំក៏រៀបចំកាពិតអានេះខ្ញុំចែកតែឲ្យអ្នកនរគ្នាស្ដាប់ថាកាពិតវិធីសែងយកខ្មោចចេញពីផ្ទះណាពេលខ្លះអត់ស្លក់ស្មងខ្ញុំចង់បញ្ជាក់ថាតែនិយាយទៅចិត្តប៉ះអញ្ចឹងសូមទោសដល់បងប្អូនដែលគាត់ប្រកបអាជីពមួយហ្នឹងអញ្ចឹងណា ក៏ប៉ុន្តែគាត់និយាយគឺបបពិសោធន៍មក ហ្នឹងហើយគាត់ពិសោធន៍ទេអញ្ចឹងបើសិនជាប៉ះពៀដល់អ្នកនរគ្នាដល់ប្រការណាមួយកុំខឹងកុំខឹងកុំសម្បាអីអស់អានេះខ្ញុំជាចែកនៃបទសោធន៍របស់ខ្ញុំទេ ប៉ុន្តែគាត់គ្រាន់តែសែនបាយម្ហូបនោះប្រហែលមុខក៏ឧបមាថាម្ហូប5មុខមានរំសាវមានស្លទឹកស្លគោកអញ្ចឹងណា ស្នើយ ហ្នឹងហើយរបៀបចឹងណាមានសាវមួយមុខមានឆាមួយមុខមានអាំងមួយមុខមានផ្អែមលាងមាត់មានកាយ៉ាមានស្រាអីចឹងទៅ តែថាគ្រប់គ្រប់ប្រភេទ ហ្នឹងហូបប្រភេទហើយយើងសែនទៅហើយកុំមើលធុំហ្នឹងទេចង្អុចគ្រាន់យើងពោលលក្ខណៈដូចនឹងខ្មោចទេពិសាចខ្មោចស្លាប់តៃហោងខ្មោចមានបងប្អូនអីចឹងចឹងហូហែចឹងដែលនៅកន្លែងហ្នឹងចឹងបើសិនជាដល់ពេលវេលាអ្នកត្រូវទៅហើយនេះកូនចៅរបស់ខ្ញុំបានសែនហើយអស់ហើយនេះសូមអ្នកនរគ្នាទទួលយកបងហ្នឹងឲ្យទៅចាប់ជាចោះហើយធុំឲ្យធុំហើយយើងចេះកុំមើលឲ្យសោះទៅ តែ ចឹងណា តែតែយើងសែនហ្នឹងនៅកន្លែងដែលយើងចាប់អារម្មណ៍កន្លែងមួយនៅក្នុងផ្ទះរបស់យើង មុខទេអត់ទេ អត់សែននៅមុខផ្ទះយើងធម្មតា សែនរបៀបសែនចាញ់ណា អើយល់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  ចាញ់ហ្នឹងហើយខ្ញុំមិនដឹងថាខាងចិនសែគាត់ធ្វើចឹងអត់ទេតែខាងគ្រូខ្មែរគេធ្វើចឹងយល់ចឹងនៅពេលដែលសែនហើយអស់ហើយយប់ឡើងខ្ញុំយល់សុខខ្ញុំយល់សុខថាម្នាក់ស្រីហ្នឹងគេព្រោះវាយគេព្រោះវាយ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 នោះច្រើនមែនទេគឺវាយសម្រាប់វាយហ្មងណាវាយម្ដងវាយអាវាយសម្រាប់ណា និយាយទៅហឹង្សា ហឹង្សាតែចឹងទៅខ្ញុំក៏ចូលទៅចាប់ដៃខ្ញុំចូលទៅចាប់ដៃអឺពេលនោះខ្ញុំរកស៊ីក៏សេកាប់កដែរចាប់แบบចឹងណាចឹងនៅពេលដែលខ្ញុំចូលទៅចាប់ដៃហើយខ្ញុំប្រាប់ថាបើសិនជាអ្នកឯងហ៊ានវាយចឹងទៀតណាគ្នាខ្ញុំច្រើនដែរខ្ញុំអត់លើកឡើងខាងនេះស្រាប់តែគេរត់អស់ដែរបុគ្គលដែលមានស្អីហ្នឹងគាត់ទៅមើលឈរមកគាត់អោបខ្ញុំហើយគាត់ថាខ្ញុំអត់អស់ហើយគាត់ដើរទៅចឹងគាត់ដូចបាយបាយខ្ញុំអញ្ចឹងថយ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 ក៏ក៏បាត់តាំងពីពេលហ្នឹងមក អាចនឹងឲ្យគេគេនឹងអាចឲ្យយើងដឹងថាមូលហេតុអីของគេមកហ្នឹង ហ្នឹងហើយហ្នឹងហើយចាត់ទុកថា រំលឹក វា ជា ហ្នឹងហើយរំលឹកឲ្យយើងដឹងថាហេតុអីដែលដែលគេស្លាប់អញ្ចឹងណាហ្នឹងហើយរឿងសាច់រឿងរបស់នេះ មានច្រើនតែបើតែអត់ទេយើងស្ដាប់រឿងគាត់យើងមើលឃើញតែចេះតែប៉ុន្តែអរូបក៏ដោយវិញ្ញាណក៏ដោយមានដំណោះស្រាយទាំងអស់ទេ បាទ ហើយមើលអរូបនៅផ្ទះគាត់តែព្យាយាមបង្ហាញរូបភាពដើម្បីបង្ហាញថាឲ្យឲ្យគាត់ដឹងថាមានគាត់នៅនឹងដើម្បីឲ្យគាត់យើងជាមនុស្សនេះអាចទៅរកវិធីសាស្ត្រណាមួយជួយគាត់ដើម្បីគាត់ចាស់ បាទ តែប៉ុន្តែមនុស្សជាមួយនឹងអរូបអាចនិយាយបានថាបើយើងនិយាយធម្មតាគ្រប់សិទ្ធិទេទៅវិញទៅមក បាទ យើងមិនបំពេញគេគេក៏មិនបំពេញយើងដែរដូចយើងទៅនៅផ្ទះថ្មីចឹងបងបងបងអូនគាត់ទៅនៅផ្ទះថ្មីបងអូនចាប់អារម្មណ៍ថាពេលខ្លះយើងចាប់ចូលទៅនៅដំបងដំបងនោះមានអារម្មណ៍ថាឃើញអីនៅកន្ទុយកន្ទុយភ្នែកយល់ទេឃើញអីគាត់នៅកន្ទុយកន្ទុយភ្នែកតែប៉ុន្តែហ្នឹងគេគ្រាន់តែជាសញ្ញាមួយប្រាប់ថាចេះកន្លែងហ្នឹងក៏មានគេនៅដែរអញ្ចឹងបើសិនជាបងប្អូនមានអារម្មណ៍ហ្នឹងយើងជឿយើងចាប់តាមក្រមក្នុងចិត្តចេញពីក្នុងចិត្តរបស់យើងចាប់អារម្មណ៍មិនប៉ះពាល់គេមិនប្រមាថគេមិនសម្ដីធ្ងន់ធ្ងរទៅគេពេលខ្លះគេឲ្យយើងសក់គេជួយយើងយើងជួយគេ បាទ ព្រោះគ្រប់កន្លែងគឺសុទ្ធតែមានអ្នកដែលយើងនៅព្រោះអារូបមួយមនុស្សនៅជាមួយ ចឹងខ្ញុំក៏ដឹងថាបងប្អូនជឿប៉ុណ្ណាមិនជឿប៉ុណ្ណាទេខ្ញុំក៏មិនជំរុញពួកយើងពីតែក៏អត់ជំរុញឲ្យបងប្អូនជឿទាំងស្រុងដែរទៅលើហ្នឹងសម្រាប់បងប្អូនដែលអត់ជឿទេក៏ស្រាប់ថាជាការកែកំសាន្តទៅអ្នកដែលជឿឬក៏មានបទពិសោធន៍ប្រហែលគ្នាជាមួយនឹងខ្ញុំដែរឬក៏មានរឿងអីដែលកំពុងតែកើតឡើងឬធ្លាប់កើតឡើងតែកើតសហអាចផ្ញើសាររឿងហ្នឹងមកពួកយើងបានហើយអឺខាងខ្ញុំមានតែប៉ុណ្្នឹងទេតែកុំប្រមាថណាអត់ចុះបងឯងមានករណីណាដែលប្រហាក់ប្រហែលជាមួយខ្ញុំ ខ្ញុំមានអឺថាពិតអញ្ចឹងដូចបងនិយាយចឹងថាទីទីក្រុងភ្នំពេញយើងពីមុនវាទូចទេវាអត់រីងធំដូចឥឡូវទេឥឡូវហ្នឹងជាពលានយើងហោះពោចតុងហើយពីមុនឆ្ងាយណាឥឡូវវាទៅជាទឹកដីក្រុងបាត់ហើយ បាទឬក៏ពោចតុងឆ្ងាយ ហើយ បាទ ប្រទេសយើងឥឡូវក៏វាមានការអភិវឌ្ឍច្រើន បាទ អញ្ចឹងទីតាំងខ្លះឥឡូវដូចនៅកបូលកន្លែងបញ្ចុះសក់អីផ្សេងផ្សេងៗក៏ត្រូវបានអឺគេធ្វើផ្លូវគេធ្វើអីកាត់អញ្ចឹងការសាងសង់ផ្ទះវាអាចមានការប៉ះពាល់ទៅលើកន្លែងដែលគេធ្លាប់នៅពីមុនយូរហើយអញ្ចឹងកាលហ្នឹងខ្ញុំទៅមើលផ្ទះគេមួយផ្ទះគេហ្នឹងបើខ្ញុំនិយាយឲ្យរឿងដែលខ្ញុំបានចែករំលែកនេះគឺសុទ្ធតែបានទទួលការអនុញ្ញាតពីម្ចាស់ផ្ទះហើយខ្ញុំក៏សូមបញ្អត់បញ្ចេញទីតាំងផ្ទះគេដែរអញ្ចឹងហេតុអីបានម្ចាស់ផ្ទះគេឲ្យខ្ញុំនិយាយដើម្បីជាបទពិសោធន៍របស់អ្នកស្ដាប់នេះ បាទ អញ្ចឹងបាទខ្ញុំឡើងមកក្នុងកម្មវិធីទាំងអស់នេះខ្ញុំចិត្តនិយាយរឿងហ្នឹងដើម្បីបងប្អូនស្ដាប់ហើយពេលដែលយើងមានឱកាសទិញផ្ទះទិញអីថ្មីយើងមានយើងប្រយ័ត្នទៅលើរឿង ហ្នឹងហើយបាទហើយយើងអត់ប៉ះពាគេគេក៏អត់ប៉ះពាយើងយើងនៅសោះទាំងអស់គ្នាក្នុងផ្លូវមួយលោក ហ្នឹងហើយ សួរស្ដាប់ចឹង អញ្ចឹងខ្ញុំទៅមើលផ្ទះគេមួយទៅមើលផ្ទះគេមួយខ្ញុំចូលដល់ផ្ទះវិឡាពងរីចូលដល់ផ្ទះវិឡាពុកផ្ទះហ្នឹងផ្លូវបុក អូផ្លូវបុកចាំផ្ទះ ផ្លូវបុកចាំផ្ទះតែតែ តផ្លូវត បាទមិនមែនតទេវាពងរីនេះពេលដែលយើងចូលពីក្នុងទ្វារធំមកនេះវាមកដល់វាដូចផ្លូវអញ្ចឹងវាមានចេះដល់កន្លែងហ្នឹងគេធ្វើកន្លែងហែទឹកហាត់ប្រាណ បាទ ហើយវាមិនកោងដូចពងកាពើអញ្ចឹងណាអញ្ចឹងផ្ទះគាត់តែវាអញ្ចឹងមកមកបុកក៏គាត់មិនចេញមិនទេយល់ទេ អូ អញ្ចឹងមានខ្លោចវានៅកន្លែង តិច ផ្ទះពីរចេះផ្លូវចេញចូលទេមកប៉ះអញ្ចឹងអញ្ចឹងបុកហ្នឹងគឺឆ្ងាយដែរតែមិនមែនបុកទាល់ចំទេគឺគាត់តែមកដល់មុខផ្ទះគាត់គេវាចេញផ្ទះមកហើយខ្ញុំចូលដល់ក្នុងផ្ទះហ្នឹងភ្លាមខ្ញុំយកกระดาษសกระดาษរាមរបស់យើងกระดาษរាមរបស់យើងតែប៉ិតកន្លែងហ្នឹងវារៀងលើស limit ខ្ញុំបន្តិចហ្នឹងពីព្រោះខ្ញុំចិនខ្សែបែបអាចនិយាយបានថាបែបទំនើបបែបឆែកផ្ទះឆែកទិស ខ្ញុំអត់ឈានបន្តទៅដល់រឿងអារូបនេះ ហ្នឹងហើយតួត្បិតតែបងឯងយល់ដឹងពីរឿងហ្នឹងច្រើនឃើញក៏ដោយយើងអត់ អត់ទេ ជាជំនឿ អត់ ហ្នឹងទេ អត់ទេប៉ុន្តែបើសិនជាក្នុងករណីយើងឃើញថាបញ្ហាផ្ទះហ្នឹងគឺមកពីអារូបខ្ញុំក៏អត់ធ្វើតដែរខ្ញុំមានក្រុមការងារដែលគាត់មិនមែនជាចិនសែតែគាត់ជំនាញទៅលើរឿងអារូបខ្ញុំ pass ឲ្យទៅម្ចាស់ផ្ទះហ្នឹងអញ្ចឹងខ្ញុំចិនសែប៉ុន្តែឃើញអារូបខ្ញុំអត់ទៅ អត់មានគេទេមិនមែនជាចិនសែចាប់ខ្មោច មែនទេមែនតែចាប់ខ្មោច OK តែខ្ញុំចង់អត់ខ្ញុំចង់អត់តែគ្នាខ្ញុំសូមក្រដាសរាមគាត់មួយហើយខ្ញុំសរសេរអក្សរពី3បន្ទាត់ហើយខ្ញុំដាក់តកាប់នៅលើតុបន្ទាប់មកខ្ញុំសួរគាត់មកខ្ញុំសួរថាបងផ្ទះបងឯងមិននៅហ្នឹងតែបងឯងមានធ្វើអីចម្លែកអត់ប្តីគាត់ធម្មតាមើលមកប្រពន្ធប្រពន្ធគាត់ថាមានតែហើយណាគេឃើញខ្លះគាត់ថាគាត់ក៏ឃើញអ្នកនៅជាមួយគាត់ក៏ឃើញតែអ្នកនៅជាមួយគាត់ឃើញច្រើនជាងមិនគាត់បណ្ដាដែរ ខ្ញុំចាក់តែមិនសូវនៅផ្ទះ អត់ទេនៅរហូតទេ អូ ព្រោះមុខរបស់គាត់នៅផ្ទះហ្នឹង អូ ដល់ពេលហើយអឺគាត់ក៏ប្រាប់ថាអ្នកដែលគាត់ឃើញហ្នឹងភាគច្រើនគឺផ្ទះក្រហមជើងជាប់ច្បាប់ហើយអ្នកដែលនៅជាមួយជាទូទៅមានអ្នកខ្លះឃើញទម្រង់អញ្ចឹងដែរអ្នកខ្លះគាត់ឮសំឡេងច្បាស់អត់ គួយខ្លាចជាង ឮហ្នឹងបងប្អូនអាចឮសំឡេងច្បាស់ទឹកនេះច្បាស់ចិត្តខ្លួនទាញច្បាស់មកអង្គុយស្ដាប់គេហ្នឹងទៅហើយអត់មានប្រភពទេបើយើងឃើញច្បាស់យើងអង្គុយអញ្ចឹងវាមិនសូវខ្លាចតែអត់ឮទេតែឮរហូតដំបូងដំបូងគាត់គិតថាបុរីអត់ទាន់សងហើយតែដល់យូរទៅឮតែនៅក្នុងផ្ទះគាត់ បានតែគាត់បានសួរតែចិត្តខាង ហ្នឹងហើយ អឺ ហើយខ្ញុំសួរថាស្អីអត់គាត់ថាស្អីពាក់រោបអឺខោផ្កាខោអាខោผมចាក់ខោកាតុក្កតាចំណកពណ៌ចំណាំអីកាប្រហែលឆ្នាំមុន3អាវចឹងខ្ញុំក៏បើកកណាហើយខ្ញុំទៅសេហ្នឹងគឺខ្ញុំទៅសេអ្វីដែលខ្ញុំឃើញគឺផ្នែកក្រហមជើងជាប់ច្បាស់តែខ្ញុំប្រាប់គាត់ថាម្នាក់ហ្នឹងគឺអង្គុយនៅចលនានេះគាត់សួរខ្ញុំឃើញមែនខ្ញុំថាអាចថាឃើញក៏បានបើថាឃើញមិនជាជឿអាចថាខ្ញុំចិនសាយខ្ញុំទទួលអារម្មណ៍បែបចឹងចឹងគាត់វងតែអង្គុយចលនាខ្ញុំថាគាត់វងអង្គុយហើយខ្ញុំក៏សួរទៀតបងឯងអត់ខ្លាចខ្ញុំយល់ទេចឹងខ្ញុំក៏សួរយើងថាត្រូវធ្វើម៉េចចឹងខ្ញុំចាប់ផ្ដើមប្រាប់ទៅគាត់ថាបច្ចុប្បន្នអឺគាត់អាចនឹងល្អទេបើសិនជាស្ដាប់ទៅលើហេតុការណ៍ដែលគាត់និយាយគឺល្អទេអត់មានអីកើតឡើងទេអញ្ចឹងខ្ញុំសូមឲ្យគាត់រក្សាធម្មតាសិនដើម្បីឲ្យខ្ញុំឲ្យក្រុមការងារខ្ញុំមួយទៀតខាងតែគាត់មានជំនឿទៅខាងជំនាញហាក់រូបឲ្យមកទៅចែកមួយគាត់អញ្ចឹងគាត់ក៏មកទៅចែកជាមួយគាត់ប្រាប់ថាវិញ្ញាណហ្នឹងគឺអាចនឹងល្អទេហើយបើស្រាអាចយើងនិយាយថាសង់លើបោះគេសង់លើដីបឹងគេចឹងគាត់ថាល្អទេបើសិនជាយើងចង់ឲ្យគាត់ចេញក៏គាត់អាចអញ្ជើញចេញបានប៉ុន្តែបើសិនជាយើងអត់ចង់ឲ្យគាត់ចេញទេយើងអាចខ្សែបែបចែកគេហៅថាញែមញោម ចា គាត់ចរចាមួយគាត់ដើម្បីឲ្យគាត់ជួយទៅលើមុខរបរវិញក៏មានដែរពីព្រោះក្រុមការងារខ្ញុំហ្នឹងគាត់ប្រាប់ថាវិញ្ញាណហ្នឹងបានឲ្យអារម្មណ៍គាត់ដឹងថាគេរងចាំថ្ងៃដែរទេគេសុំបុណ្យពីយើងបន្ថែមអញ្ចឹងដោយសារតែយើងក៏បានតែចែកអញ្ចឹងទៅម្ចាស់ផ្ទះគាត់ថាអត់អីទេបើរឿងហ្នឹងវាអត់ចម្លែកវាអត់ខ្លាចអីអញ្ចឹងណាអញ្ចឹងគាត់ក៏ចេញមកវិញអញ្ចឹងគាត់ធ្វើការសែនអីធម្មតាតិចតួចអត់មានទៅរហអីទេថ្ងៃមួយប្រហែលចម្លងបាន3ខែបងគាត់ទេមកខ្ញុំមកគាត់ថាលោកអើយជួយខ្ញុំបន្តិចមកនៅឡើងបានហើយផ្ទះហ្នឹងនៅឡើងបានហើយខ្ញុំថាបើឯងនៅឡើងបានដោយសារអីដោយសារបងឯងផ្ទាល់ខ្លួនឬមួយក៏មិនគាត់ថាអត់ទេកូនចៅខ្ញុំកូនចៅខ្ញុំវាឃើញសាហាវហ្មងវាឃើញសាហាវមែនទេខ្ញុំថាឃើញវាមិនគាត់នេះក៏គាត់គាត់ជាសម្ដីគាត់អញ្ចឹងបងប្អូនដែលចង់បានឃើញផ្ទាល់ជាសម្ដីគាត់គាត់ថាពេលខ្លះមកច្បាស់ផងពេលខ្លះមកយកអាជើងក៏ពុំគេអញ្ចឹងកូនចៅក៏ពុំតែគេអញ្ចឹងយកជើងអត់ដាក់ច្បាស់ពីត ជន់ក កកត់សកត់កខ្លួនឯងចឹងអញ្ចឹងខ្ញុំចាប់ផ្ដើមចុកទៅផ្ទះបងចុកទៅផ្ទះគាត់ខ្ញុំក៏ចាប់ទៅខ្ញុំនិយាយមុនហ្នឹងចឹងខ្ញុំនិយាយថាយើងស្ពីចិត្តល្អទៅយើងប្រកាសជាយើងគាត់នឹងអត់ឲ្យយើងខ្លាចតែដល់ពេលហ្នឹងខ្ញុំវាភ័យខ្ញុំថាចិត្តចង់យើងមិនភ័យទេយើងវាថាសុកសុកទៅជាមានរឿងអញ្ចឹងតែយើងអត់បានដឹងត្រៀមទុកមុនអញ្ចឹងខ្ញុំក៏បើកបានទៅមើលខ្ញុំនិយាយថាចិត្តចង់សែនសែនហើយអស់ហើយហេតុអីបាននៅតែមកអូខេអញ្ចឹងខ្ញុំទៅហ្នឹងខ្ញុំទៅមើលបន្តិចមើលតាមមិនអញ្ចឹងថាពាក្យថាតាមមិនខ្ញុំវាមានភាគរយអត់គាត់ វាទៅជាទៅវិញ ទៅទៅអញ្ចឹងខ្ញុំចូលទៅដល់ខ្ញុំចូលទៅដល់អាចពេលគាត់ទេមកខ្ញុំអងប្រហែលជា3ជាងខ្ញុំចេញពីតែកន្លែងខ្ញុំទៅទៅដល់នោះវាឆ្ងាយដែរហើយ4កន្លះទៅដល់ទៅចេញគាត់ហើយអស់ខ្ញុំលឺច្បាស់ហើយជើងខ្ញុំសងខាងគឺស្អត់បាក់ដាក់ទៅឡើយអញ្ចឹងខ្ញុំអង្គុយខ្ញុំច្រកជើងដើម្បីបងប្អូនដែរអង្គុយស្អត់ជើងហើយដូចសម្រាប់ខាំនេះ យល់ អានេះឆក់ឆក់ហ្នឹង ឆក់ឆក់ ជើងខ្ញុំសាប់ដើមស្បឹកអញ្ចឹងហើយយើងអាចគិតថាមកពីយើងអង្គុយបាត់ជើងប៉ុន្តែ ខ្ញុំស្អីជាបរិសុទ្ធលេចឹងទៅ ខ្ញុំអង្គុយអញ្ចឹងហើយអង្គុយរាប់ឆ្នាំមកហើយហេតុអីក៏ខ្ញុំនៅតែបន្តសកម្មភាពអង្គុយអញ្ចឹងតែខ្ញុំបែរទៅជាស្បឹកជើង អាហ្នឹងបើយើងនិយាយជាសាគេស្ពឹកជើងតែគាត់ដល់មិនអត់អីតែលើកនេះអីក្រោយមកខ្ញុំក៏ចាប់ដើម OK គាត់យើងចេញទៅក្រៅផ្ទះយើងឲ្យទុកជំនាញផ្ទះយើងអីអស់ហើយយើងក៏ទៅចែកលេងមួយគាត់គាត់ក៏ហៅយើងបាយល្ងាចហ្នឹងបាយហ្នឹងអញ្ចឹងយើងក៏ហូបមួយគាត់ហូបបាយមួយគាត់អញ្ចឹងគាត់គឺជាអតិថិជនទី2ដែលខ្ញុំហូបបាយព្រោះខ្ញុំអត់ដែរហូបបាយផ្ទះគុំអតិថិជនខ្ញុំទេអញ្ចឹងខ្ញុំក៏ហូបបាយជាមួយគាត់ដឹងមានរឿងអីកើតឡើងទេនៅជាន់ទី1បន្ទប់គាត់មានមួយបន្ទប់អាសនៈបាយស្អីខ្ញុំមើលមុខគ្នាមកអត់ដឹងថាអារម្មណ៍អត់ចេញតែមើលអត់គិតថានៅលើនឹងទេពួកខ្ញុំអើក្រៅផ្ទះខ្លាចគេកាប់ដើមឈើខ្លាចគេមានឡានមានអីបុកក្នុងបំរាម ទៅ នឹងតែអត់មានទេទៅជាគាត់ឡើងទៅបងគាត់គាត់ឡើងទៅមើលអាសនៈឃើញថាអាសនៈគាត់ប្រមាណអលំបាយស្អីអលំបាយស្អីអស់ហើយខ្ញុំថាអត់ស្រួលខ្ញុំក៏ឡើងទៅលើឡើងទៅលើប្តីគាត់ឡើងទៅមុនគាត់ឆាតស្ទេថាលំបាយស្អីប្រពន្ធគាត់ថាលោកគ្រូលោកគ្រូឯងឡើងទៅបានព្រោះគាត់ឡើងខាងទៅមើលលើកទី1វាជាឆៃរបស់ខ្ញុំឡើងម្នាក់ឯងប្រពន្ធគាត់ទៅរៀបក្រយកបានខ្ញុំប្រាប់ថាអូយកធូបយកអីដែរគាត់នៅក្រធូបព្រោះអីកេះខ្ញុំដើរឡើងទៅមុនឡើងដល់ជាន់ទី2បើខ្ញុំញាក់ខ្លួនថាខ្ញុំមកម្នាក់ឯង ទៅនេះ ទៅនេះ ហ្នឹងហើយ បន្ទប់គាត់នៅជាន់ទី1វាបើកក្រាកបើកវា ចូលយល់ បើកក្រាកខ្ញុំឈរពឹកខ្ញុំស្រឡំថាមើលមានអ្នកណាជួយមកអត់មានទេខ្ញុំក៏ហ៊ានទៅបិទទ្វារហ្នឹងដែរព្រោះតែយើងបិទមានថាយើងបំពេញផ្ទះគេព្រោះផ្ទះគេតែបាក់យើងហ្នឹងបាក់វ៉ាន់ទាំងយើងអញ្ចឹងខ្ញុំអត់តែចិត្តថាចាំឡើងទៅលើប្រាប់គាត់ថាទ្វារទុំឯងបើកបើកបើកខ្លួនឯងខ្ញុំឡើងទៅដើរអាកម្មតែយើងឡើងទៅជាន់ទី2ហ្នឹង នឹងលេង លឺវិញចង្វាក់អូខ្ញុំឡើងដល់លើខ្ញុំទាញក្តារមកមើលហើយឡើងគាត់ទៅខ្សែថប់ខាងបាច់ខ្សែទៅសម្បងអូនដែលចិនខ្សែតែอย่าដឹងលើក្តារហ្នឹងគេមានខ្សែពណ៌ នឹង ដើម្បីកំណត់ថាទិញនេះទិញនោះគេមានខ្សែលីឡុងពណ៌ណាដាច់ខ្សែហ្នឹងមកអញ្ចឹងកាលដាច់ខ្សែហ្នឹងគឺស្មើនឹងបបាក់ធ្វើឲ្យយើងធ្វើមកចោលលាក់ពឹកខ្ញុំអោនទៅទៅយកមកវិញខ្ញុំគាត់ថាពឹកយើងមិនដឹងអោនទៅចឹងគាត់ថាងើបមកវិញមកទំហឹងមនុស្សផ្នែកក្រហមគាត់មកខ្ញុំឡើងថយក្រោយពីរជាទៀតខ្ញុំថាតែខុសអីគាត់ថាខ្ញុំខ្ញុំចិត្តតែខុសអីគាត់ថាខ្ញុំនិយាយថាមកមិនបានចិត្តប្រាប់ណាអញ្ចឹងចូលអញ្ចឹងខ្ញុំឲ្យទៅទៅផ្កាអញ្ចឹងខ្ញុំអត់ដឹងទេអញ្ចឹងខ្ញុំខលហៅក្រុមក្រុមការងារខ្ញុំមួយទៀតមកអញ្ចឹងគាត់តែចែកគ្នាត្រូវទៅព្រោះតិចឲ្យគាត់ទៅនៅដើមឈើខាងផ្ទះហើយឲ្យគាត់ឲ្យធូបឲ្យចេញរបស់ខ្ញុំទៅអញ្ចឹងដល់ពេលមួយតែក្រុមការងារខ្ញុំគាត់ប្រាប់អញ្ចឹងគាត់ថាបងបាញ់ធ្វើប៉ុនប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះអីអីមួយហៅតែឈ្មោះគេអីចឹងមួយឈប់ពីរអញ្ចឹងទៅអាចនឹងនៅក្នុង3ខែក្រោយនៅក្នុងខែពិសាអីចឹងពេញបោ គេអាចទៅចាប់ចិត្តបាន គេអាចទៅហើយអញ្ចឹងលំបាកពេលហ្នឹងអញ្ចឹងពួកយើងក៏ភ្លេចហើយ OK ហើយរឿងហ្នឹងក៏ស្ងប់ទៅក៏ចិត្តតែឲ្យទូតាមយើងអញ្ចឹងណាអញ្ចឹងការប្រស៊ីរបស់គាត់គឺចម្រើនគឺអាចនិយាយបានថាម្នាក់ហ្នឹងបង នេះហ្នឹងវិញថាហេតុអីបានហេតុអីបានកើតបើយើងចរចាគ្នាតាំងពីដំបូងហេតុអីបានមានរឿងហ្នឹងកើត ប្តីគាត់ទៅរកអ្នកផ្សេងឲ្យមកធ្វើ អូគ្រូមួយអត់គ្រប់ហ៎ គ្រូចិនខ្សែដែរតែគេមកធ្វើផ្ទះដែរខ្ញុំអត់ដឹងថាគេធ្វើអីតែគាត់ថាគាត់គាត់បន្ទោសប្តីគាត់ថាចេះប្រាប់ឲ្យថាឲ្យតែមួយហ្នឹងទៅដល់អូណានេះមកទៀតអញ្ចឹងយើងក៏ឆែកទៅយើងឃើញថាអូវាមិនមានជាបញ្ហាអីទេព្រោះយើងមើលមើលឃើញថាអ្នកដែលមករៀបនោះគឺគាត់រៀបបំពេញនៅអ្វីដែលយើងអត់ទាន់ចង់ឲ្យគាត់រៀបទេ យល់ គាត់តែល្អទេចឹងខ្សែមកហ្នឹងក៏គេល្អដែរតែយើងអត់ដឹងថាគេមើលគេមានអារម្មណ៍ដូចយើងអញ្ចឹងតើគេកំណត់ល្អរបស់យើងអត់ដឹងណា យល់ ប៉ុន្តែបើយើងមើលទៅលើតាមក្បួនចិនខ្សែរៀបទិសរៀបតំបន់ជ័យភូមិអ្វីដែលយើងអត់ទាន់រៀបឲ្យគាត់អត់ទាន់ដល់ពេលដែលឲ្យគាត់ទទួលយកធម៌ពលហ្នឹងគេមកវិញរៀបរៀបពេញបន្ថែមឲ្យអញ្ចឹងអត់តាមគេអត់ទេដល់ពេលហើយដល់ថ្ងៃពេញបោគាត់ទេមកគាត់ថាគាត់យល់សពឃើញម្នាក់ស្រីហ្នឹងដុតដៃគាត់ឡើងកពូលរាប់ភ្នំដល់ដល់ចុងកពូលរាប់ភ្នំតាំងអង្គុយដល់កពូលស្រួយហ្នឹងគេប្រាប់ថាគាត់គេទៅហើយអញ្ចឹងមើលថែខ្លួនផងអញ្ចឹងរកស៊ីអីគេលែងបានទៅជួយហើយអញ្ចឹងគាត់ក៏យល់សពហ្នឹងគាត់ប្រាប់ទៅហើយស្អីឡើងការហ្នឹងចាប់ដើមមក នេះថារឿងចៃដន្យក៏រឿងចៃដន្យតែសម្រាប់ខ្ញុំខ្ញុំអត់គិតថាវាជារឿងចៃដន្យ តែគាត់អុជធូបប្រាប់អត់ពេលគាត់អុជធូបប្រាប់គាត់នៅតែបន្តអុជធូបកន្លែងហ្នឹងដឹងហើយអត់បងប្អូនបានគាត់បន្តអុជធូបគាត់យំហ្នឹងគាត់ប្រាប់ថាចេះនៅពេលដែលគាត់ធ្វើឲ្យគាត់មកនៅការហ្នឹងហើយគាត់គាត់រីចម្រើនណាគាត់ចាប់ដើមហ្នឹងគាត់ទិញនំប៉័ងអីក៏គាត់បេះដាក់នៅដាក់ឲ្យហើយគាត់មានអារម្មណ៍ថាម្នាក់ហ្នឹងក៏ជាសមាជិកមួយនៅក្នុងផ្ទះរបស់គាត់ដែរអញ្ចឹងនៅពេលដែលឆាចេញទៅគាត់ថាគាត់យំមិនដំឡើងគាត់យំគាត់ស្ដាយហើយអាការរកស៊ីរបស់គាត់វាទៅជាធ្លាក់មកក្នុងកម្រិតនៅពេលដែលគាត់នៅផ្ទះចាស់ មានថាមុនពេលដែលគាត់ដូរមកនេះគាត់ថាមួយខែគាត់ប្រហែល50000គាត់ធ្វើកិច្ចគាត់ធ្វើទៅបានកម្លាំងពីអ្នកនឹងជួយអាចបានថាដល់7 80000ក្នុងខែតែដល់ពេលដែលអ្នកនឹងគាត់យល់សពនឹងហើយការនឹងក៏ងាប់ទៅចាប់ដើមប្រហែល50000វិញអញ្ចឹងសល់ទៅគាត់ស្ដាយគាត់ស្ដាយអញ្ចឹងបានចង់និយាយប្រាប់ចែកតែបបពិសោធន៍ហ្នឹងទៅកាន់បងប្អូនប្រិយមិត្តរបស់យើងថាណារូតែប៉ុនអ៊ំអ៊ំយើងកុំចង់ឈ្នះចង់ចាញ់ព្រោះនៅគ្រប់គ្នាទៅវិញទៅមកយើងបានសក់ទាំងអស់គ្នាអញ្ចឹងបងប្អូនអាចយករឿងរបស់ពួកយើងដែលបានចែករំលែកនេះទៅធ្វើការវិភាគទៅបាទតែអត់ទីទីឲ្យជឿទេប៉ុន្តែសូមឲ្យបងប្អូនចាំបាច់យកកន្លែងណាដែលអាចយកទៅធ្វើជាចំណេះដឹងហើយសម្រាប់ជាប្រយោជន៍ដល់ខ្លួនឯងវិញល្អជាងឲ្យជឿហើយឲ្យខ្លាច អាហ្នឹងដែលសំខាន់បំផុតតើអ្នកទាំងអស់គ្នាស្ដាប់ហើយវាសមគួរទេខ្ញុំចង់ឲ្យចោទសួរសំណួរហ្នឹងថាវាអាចមានពិតទេវាសមគួរទេយើងវក់បីអត់ ហ្នឹង ហ្នឹងហើយមិនមែនបង្ខំឬពួកខ្ញុំនិយាយចឹងថាអូខ្ញុំតែជឿខ្ញុំតែជឿអត់ទុកអត់ទុកអត់ទុកអត់ទេតែមិនមែនចឹងទេតែសម្រាប់ខ្ញុំផ្ទាល់ពួកអារឿងទាំងអស់បង្ហាញខ្លួនសិតមានហេតុទេមិនតែអត់ហេតុទេដោយតនេះនេះយើងគេមកវាយយើងវាអត់ទេសុកសុកលុះត្រាយើងមានធ្វើអីមួយទៅគេវាយយើង ហ្នឹងហើយ អញ្ចឹងក្នុងករណីហ្នឹងសំខាន់ថាបងប្អូនទាំងអស់គ្នាប្រើវិចារណៈមានខ្ពស់ក្នុងការពិចារ